ប្រិយមិត្តឪពុកបាយបងប្អូនចិត្តទីមេត្រីថាមែនមែនមកក្រោយកូនស្រីនៅក្នុងចំការថាឲ្យឪពុកម្ដាយកប់កប់ຫມត់ປີនេះអ្នកចិត្តខាងរបស់គ្រូសាស្ត្រនេះបានចេញមកអះអាង២អតច្ចរិយរបស់ឪពុកម្ដាយនិងក្មេងស្រីនោះថាបាទចំមិនខ្លះបាទយុវតីមួយរូបបានសម្ដែងរបស់បងការសិក្សាធ្នាក់អាហារូបករណ៍នៅសាលាបញ្ញាសាហើយ ត្រូវសងំនៅគឺនៅក្នុងចំការរបស់លោកខឹមវាសនាក្នុងស្រុកបន្ទីស្រីខេត្តសៀមរាបបើអស់រយៈពេលជាង7ខែដោយគ្មានផ្ដាល់តំណែងឲ្យអ្នកផ្ទះអវ័យទាំងអស់បាទអ្នកស្រីកងចន្ទោជាម្ដាយយុវតីរូបនេះបានរៀបរាប់បណ្ដងថាកូនស្រីរបស់អ្នកស្រីដែលមានវ័យ18ឆ្នាំជាសិស្សពូកែមួយរូបដោយប្រឡងបាក់ដុបបាននិទេស B បាទ មកឲ្យប្រឡងជាប់អាហារូបកណ៍នៅសាកលវិទ្យាល័យបញ្ញាសាស្ត្របាទសិក្សាມັນអស់ថ្លៃរហូតដល់ទៅ4ឆ្នាំតាមទៀតផងអ្នកស្រីបានរៀបចំបាទជួលបន្ទប់សម្រាប់ឲ្យកូនសិក្សានៅរាជធានីភ្នំពេញទៅឲ្យបែរជាកូនស្រីនឹងបាត់ដំណឹង0ឆឹងតែម្ដងបាទអ្នកស្រីកងចន្ទោបានបញ្ជាក់ថាលោកស្រីនិងគ្រូសាស្ត្របានមានការតក់ស្លុតជាខ្លាំងនៅពេលដែលបាត់ដំណឹងកូនស្រី មកហើយបានព្យាយាមស្វែងរកកូនស្រីជាទីស្រឡាញ់របស់ខ្លួនបានស្រាប់តែថ្ងៃមួយអ្នកស្រីបានឃើញរូបកូនស្រីនៅក្នុងវីដេអូរបស់លោកខំវាសនាបានអង្គុយស្ដាប់ការនិយាយរបស់លោកខំវាសនានៅក្នុងចម្ការ។មកក្រោយឃើញរូបភាពនៅក្នុងវីដេអូអ្នកស្រីកុងចន្ទធោបានកាន់រូបថតស្កាត់ទៅរកកូននៅក្នុងចម្ការរបស់លោកខំវាសនាតែមិនទាន់បានជួបកូននៅឡើយនោះទេ។ បាទអ្នកស្រីបានអង្គុយរងចាំកូននៅលើផ្លូវចូលទៅចំការរបស់លោកខំពិសនាអស់រយៈពេលជាង10ថ្ងៃមកហើយបាទហើយកូនខ្ញុំបាទអឺអឺនៅខ្វះ2ថ្ងៃទៀតបាទគឺ7ខែហើយបាទតាមរោគឡើងអស់ចិត្តបាទអស់មានដំណឹងអីសោះបាទអត់មានដំណឹងអីសោះតរតែឃើញកូននៅក្នុងកាល័យនេះ បាទវីដេអូសាយផ្ទាល់របស់លោកខំវិស្នាបានដឹងថាកូនខ្ញុំនៅក្នុងចម្ការបាទការអត់មានផ្ដល់តំណែងឲ្យខ្ញុំបាទគាត់អត់មានផ្ដល់តំណែងឲ្យខ្ញុំទេបាទខ្ញុំបានឃើញនេះគឺឃើញក្នុងការឡាយទេបាទគាត់អត់មានតេឬក៏ឆាតបាទប្រាប់ម្ដាយថានៅទីណាទីណាទេបាទបាទនេះជាការបញ្ជាក់របស់អ្នកស្រីកុងចន្ទោ បាទស uh, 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 ្ត្រីជាមាដាយអបរូបថតកូនស្រីក្រំកម្ដៅថ្ងៃទន្ទឹងបាទរូបចាំផ្លូវកូនដែលបង្កើតនិងចិញ្ចឹមទម្រាំតែបានធំធាត់យ៉ាងលំមាក់នេះអឺបានបង្ហាញបាននៅការសង្ស័យថាមូលហេតុដែលនាំឲ្យកូនស្រីលងជឿលើការសាសព្រោះរបស់លោកខំវិស្នារហូតទៅដល់ទៅឆ្នាក់នៅបាទចំការបោះតង់ បាទបោះបងបាទនៅចំការបោះបងការសិក្សានេះបណ្ដាលមកពីការអូស្ទាញរបស់គ្រូម្នាក់ឈ្មោះ UL បាទ UL ដែលធ្លាប់រៀនជាមួយបាទហើយជាសមាជិកគណៈបកសម្ពន្ធដើម្បីវិជាធិបតៃរបស់លោកខាំវិស្នាមកតាមអ្នកស្រីចាន់ថោមិត្តភក្តិកូនរបស់អ្នកស្រីម្នាក់ទៀតមកក៏ត្រូវបានអូស្ទាញ ហើយទៅក្នុងចំការរបស់លោកខំវិស្នាផងដែរបាទនោះជាយ៉ាងណាក៏ដោយក្រោយមកបកូនរបស់អ្នកស្រីក៏បានសរសេរជាសម្បត់មកនឹងបានថតជាវីដេអូដោយនាងបានអះអាងថានាងមិនអាចរស់នៅជាមួយឪពុកម្ដាយដែលឲ្យនាងរស់នៅរបៀបសัตว์ជ្រូកបានទេបាទដែលជាហេតុធ្វើឲ្យនាងសម្រេចចិត្តចេញពីផ្ទះ នៅទោះជាយ៉ាងណាក៏ដោយក្រោយត្រូវកូនស្រីចោតប្រកាន់អំពីភៀសផ្ដាច់ការរបស់ពងបដាយពេលនេះអ្នកចិត្តខាងរបស់គ្រូសាខាងលើបានចេញមកបញ្ជាក់ថាក្នុងនាមខ្ញុំជាអ្នកស្រុកស្ទូងរស់នៅក្នុងភូមិជាមួយគាត់ទាំងពីរខ្ញុំសូមសំដែងដល់ការសំដែងនៅអារម្មណ៍ផ្ទាល់ខ្លួនដែលមានចំពោះគាត់ទាំងពីរនិងកូនប្រុសគាត់ បាទគាត់ទាំងពីរនឹងកូនប្រុសបាទជាមនុស្សគួរឲ្យគោរពទរាប់អាណជាមនុស្សដែលមានគុណធម៌សីជីវធម៌បាទចំណែកឯកូនប្រុសគាត់ដឹងខុសត្រូវណាស់បាទការនិយាយស្ដីក៏ដូចជាការរកស៊ីមិនដែលបំភៀនឈ្នាននេះគេទេបាទសម្រាប់ខ្ញុំគ្រូសាស្ត្រគាត់ចាត់ទុកថាគ្រូសាស្ត្រល្អនៅក្នុងសង្គមបាទតែជាអកុសលគាត់ជួបរឿងដែលឈឺចាប់បំផុតគាត់ស្រឡាញ់កូនគាត់ណាស់ ក៏ឲ្យសង្វេកបំផត់ដែលក្មួយស្រីយល់ខុសមកលើលោកអ្នកមានគុណទាំងពីរនិងបងប្រុសដល់ល្អបើសង្ឃឹមថាក្មួយស្រីអាចត្រឡប់ក្រោយទឹកចិត្តអពុកមរាយស្រឡាញ់កូនពិតជាធំថេញណាស់បាទបានចឹងមិនដឹងថាគាត់យល់យ៉ាងម៉េចទេបានជាចាំទុកអពុកមរាយរបស់គាត់បាទថាជាមនុស្សដែលផ្នែកកាបាទចិញ្ចឹមកូនដោយសัตว์ដូចជ្រូក បាទអញ្ចឹងអ្នកដែលយល់សម្ពាល់គឺភាកច្រើនគឺសពតែអញ្ចឹងបាទបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តគុំម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា